ជាបឋមខ្ញុំសូមគោរពលោកប្រធានទីស្គមកិច្ចតេតយុទ្ធជនយុវនតិសម្បទាខេត្តកំពង់ចាមសូមគោរពលោកប៊ីប៊ុនថាប្រធានទីផែនការខេត្តកំពង់ចាមលោកសេងសុផារុនអនុប្រធានមន្ទីរសុខាភិបាលខេត្តកំពង់ចាមលោកទូចវឌ្ឍនាអនុប្រធានមន្ទីរស្គមកិច្ចតេតយុទ្ធជនយុទ្ធជននិងយុវនតិសម្បទាខេត្តកំពង់ចាមនិងលោកហួតសធាហើយសូមគោរពស្វាគមន៍ដល់អស់លោកស្រីដែលជាមេឃុំចៅសង្កាត់អ្នកទទួលបន្ទុកកម្មវិធីឃុំសង្កាត់ព្រមទាំងមន្ត្រីមូលដ្ឋានសុខាភិបាលដែលអញ្ជើញចូលរួមនៅក្នុងកម្មវិធីនៅក្នុងពេលនេះឥឡូវនេះគឺជាការចាប់ផ្ដើមនៅរបត់នៃការធ្វើការងារថ្មីបន្ថែមទៀតក្រោមកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាយើងក្រោមការដឹកនាំរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឆ្លៀតក្នុងឱកាសនេះក្នុងនាមអៃដាមអ៊ុនចិនដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមខ្ញុំសូមសម្ដែងនូវការអរគុណនិងការកោតសរសើរចំពោះលោកប្រធានទីលោកអនុប្រធានទីពាក់ព័ន្ធសហការីដែលបានខិតខំបំពេញនៅការងារប្រកបទៅដោយមោទនភាពសម្រាប់ការអភិវឌ្ឍសង្គមជាតិរបស់យើងតាមរយៈនៃការអនុវត្តគម្រោងដំណើរការនៃការផ្តល់ប្រាក់ឧបត្ថម្ភជូនស្ត្រីមានផ្ទៃពោះនៅក្នុងខេត្តកំពង់ចាមរបស់យើងនៅក្នុងថ្ងៃនេះហើយខ្ញុំក៏សូមអរគុណយ៉ាងជ្រាលជ្រៅផងដែរចំពោះអស់លោកលោកស្រីទាំងអស់ដែលអញ្ជើញមកពីជិតឆ្ងាយឃុំសង្កាត់ទូទាំងខេត្តកំពង់ចាមមកចូលរួមនៅក្នុងកម្មវិធីនេះយ៉ាងច្រើនសន្ធឹកសន្ធាប់បងប្អូនខ្លះក៏អង្គុយខាងក្នុងនឹងអត់អស់អង្គុយខាងក្រៅទៀតប៉ុន្តែខាងមុខនេះសល់មួយពីរដែរសល់ដែរអាចអញ្ជើញមកខាងក្នុងក៏បានយើងធ្វើការងារច្រើនហើយសម្រាប់ក្រុមប្រឹក្សាឃុំគឺមានអាយុ4អាណត្តិហើយឥឡូវនេះគឺអាណត្តិទី4ទីទៀតអាណត្តិទី5ទី6អញ្ចឹងការវិវត្តនៃការអនុវត្តការងាររបស់យើងកាន់តែបាទលឿនទៅប្រកបទៅដោយភាពប្រកបនិយមហើយនឹងការរីកចម្រើនពីមួយអាណត្តិទៅមួយអាណត្តិអញ្ចឹងសមិទ្ធផលទាំងអស់ដែលបានកើតឡើងនៅលើទឹកដីមូលដ្ឋានរបស់អស់លោកស្រីទាំងអស់គឺពិតជាបានកើតចេញពីការខិតខំប្រឹងប្រែងរបស់អស់លោកស្រីនៅឯមូលដ្ឋានផ្ទាល់នោះហើយហើយតាមរយៈគោលនយោបាយថ្មីដែលយើងនឹងត្រូវធ្វើការផ្សព្វផ្សាយបន្ថែមក៏ដូចជាការផ្ដល់នៅឧបករណ៍សម្ភារៈថាប់លេតបន្ថែមជូនដល់អស់លោកស្រីទាំងអស់ដែលនៅឯរដ្ឋបាលឃុំសង្កាត់គឺសបញ្ជាក់ឲ្យឃើញថាវាគឺជាការបង្កើននៅការយកចិត្តទុកដាក់ការផ្លាស់ប្ដូរនៅវិធីការងារកំណែតម្រង់សម្រាប់ការធ្វើការងារនៅឯមូលដ្ឋានជូនដល់រដ្ឋបាលថ្នាក់ក្រោមជាតិហើយថ្ងៃនេះគឺយើងនិយាយអំពីរដ្ឋបាលឃុំសង្កាត់នេះតែម្ដងអញ្ចឹងការវិវត្តរីកចម្រើនឬមួយក៏មិនរីកចម្រើននៅឯរដ្ឋបាលឃុំសង្កាត់គឺលោកលោកស្រីដែលមកពីរដ្ឋបាលឃុំសង្កាត់មានក្រុមប្រឹក្សាឃុំលោកមេឃុំសុខាភិបាលហើយនឹងអ្នកពាក់ព័ន្ធផ្សេងទៀតនៅឯឃុំនឹងហើយគឺជាអ្នកត្រួសត្រាយផ្លូវដើម្បីធ្វើយ៉ាងណាឲ្យសម្រេចបានលទ្ធផលដូចថ្ងៃនេះអញ្ចឹងអ្វីដែលយើងធ្វើសម្រាប់ការងាររដ្ឋបាលសាធារណៈគឺដើម្បីប្រជាជនយើងនៅឯមូលដ្ឋានដូច្នេះ
សម្រាប់មនុស្សមួយចំនួនដែលគាត់មើលឃើញថារាជរដ្ឋាភិបាលយើងมันមានការផ្លាស់ប្ដូរឥឡូវនេះយើងកំពុងតែធ្វើដំណើរនៅក្នុងការផ្លាស់ប្ដូរនេះហើយដែលធ្វើឲ្យយើងកាន់តែមានការងារវែងឆ្ងាយដែលត្រូវធ្វើក៏ប៉ុន្តែនៅក្នុងដំណាក់កាលនៃការកែតម្រង់ហើយនឹងការផ្លាស់ប្ដូរនេះអស់លោកស្រីទាំងអស់នៅថ្នាក់មូលដ្ឋានក៏ត្រូវតែគិតគូរអំពីកត្តាសំខាន់សំខាន់មួយចំនួនដែលអាចឲ្យយើងដេញតាមតន់នៅគោលនយោបាយកំណែតម្រង់របស់រាជរដ្ឋាភិបាលយើងយើងបានធ្វើការងារច្រើនហើយនិយាយឲ្យខ្លីទៅគឺការអភិវឌ្ឍមូលដ្ឋាននៅឯឃុំសង្កាត់របស់យើងអញ្ចឹងការអភិវឌ្ឍមូលដ្ឋានគឺវាច្រើនអាណិច្ចអាណៈណាស់បាទហើយការងារធ្វើផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋហើយបងប្អូនពិតជាមានការលំបាកនឿយហត់ខ្លះហើយក៏ប៉ុន្តែការលំបាកនឿយហត់នេះវាផ្ដល់ជាសមិទ្ធផលវាផ្ដល់ជាគុណតម្លៃមកឲ្យយើងវិញគឺការរីចម្រើនសម្រាប់មូលដ្ឋានរបស់យើងដូចដែលយើងបានឃើញកន្លងទៅនឹងឯងអញ្ចឹងសម្រាប់ការអភិវឌ្ឍមូលដ្ឋានតើបងប្អូនត្រូវមានអ្វីខ្លះហើយសម្រាប់អភិវឌ្ឍសម្រាប់បង្កើននៅប្រសិទ្ធភាពការងារផ្សេងផ្សេងដែលរាជរដ្ឋាភិបាលបានបកគលមកឲ្យយើងបានធ្វើវិមជ្ឈការមកឲ្យយើងជាបន្តបន្ទាប់តើយើងត្រូវធ្វើដូចម្តេចខ្លះដើម្បីធានាថាយើងអាចអនុវត្តការងារទាំងអស់នោះប្រកបទៅដោយភាពរលូនមានប្រសិទ្ធភាពតម្លាភាពគណនេយ្យភាពហើយឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋនៅឯមូលដ្ឋានរបស់យើងដំបូងគឺបងប្អូនត្រូវតែមានសមត្ថភាពខ្លួនឯងឲ្យបានជាក់លាក់សម្រាប់ការងារអ្វីដែលយើងត្រូវធ្វើមិនចេះគឺជាគុណសម្បត្តិប៉ុន្តែមិនចង់ចេះគឺជាគ្រោះមហន្តរាយដូច្នេះហើយយើងត្រូវតែនាំគ្នាសិក្សាស្វែងយល់រៀនសូត្រមិនថានៅក្នុងកិច្ចប្រជុំមិនថានៅក្នុងវគ្គបណ្ដុះបណ្ដាលមិនថានៅក្នុងកម្មវិធីផ្សេងផ្សេងដែលគេអញ្ជើញយើងទៅចូលរួមនៅចិត្តឬមួយក៏នៅឆ្ងាយបងប្អូនទាំងអស់គ្រាន់តែមានប៊ិចហើយនឹងមានសភៅហើយនឹងព្យាយាមយកចិត្តទុកដាក់ក្នុងការស្ដាប់គេទៅយើងប្រកាសជានឹងទទួលបាននៅចំណេះដឹងយ៉ាងហោចណាស់ក៏អ្វីមួយដែលថ្មីសម្រាប់យើងអាចយកទៅគិតពិចារណាបានដែរតាមបទពិសោធន៍របស់ខ្ញុំការរៀនមិនពិបាកទេខ្ញុំមានទ្រឹស្ដីមួយថាកន្លែងណាក៏ដោយនៅពេលដែលយើងយកចិត្តទុកដាក់ក្នុងការរៀនគឺយើងប្រកាសជានឹងទទួលបាននៅអ្វីមួយយ៉ាងដែលយើងមិនធ្លាប់ដឹងពីមុនមកហើយយើងត្រូវតែផ្ចិតផ្ចង់ដើម្បីស្ដាប់គ្រូឧទ្ទេសឬមួយក៏ស្ដាប់មិត្តភ័ក្ដិស្ដាប់បងប្អូនសហការីរបស់យើងទៅជែកគ្នាទៅវិញទៅមកខ្ញុំផ្ទាល់របៀបរៀនរបស់ខ្ញុំមានច្រើនណាស់ប៉ុន្តែមានបងប្អូនខ្លះក៏ប្រហែលជាកត់សម្គាល់នៅវិធីសាស្ត្ររៀនរបស់ខ្ញុំការរៀនរបស់ខ្ញុំវិធីសាស្ត្ររៀនរបស់ខ្ញុំមួយក្នុងចំណោមវិធីសាស្ត្រនៃការរៀនជាច្រើនគឺការសួរសំណួរហើយសំណួរខ្លះខ្ញុំមិនទាំងចង់បានចម្លើយផងខ្ញុំសួរហើយខ្ញុំសឹងតែចង់ដើរចេញខ្ញុំសួរសំណួរខ្លះគឺគ្រាន់តែចង់ឲ្យអ្នកឆ្លើយនឹងយកគំនិតនឹងយកទៅគិតថាតើ
អ្វីដែលខ្ញុំសួរទៅហ្នឹងវាអាចជាគំនិតថ្មីដែរឬអត់ពីព្រោះពេលខ្លះសំណួររបស់ខ្ញុំអាចជាចម្លើយរបស់អ្នកដែលទទួលសំណួរហ្នឹងមួយទៀតគឺការធ្វើការងារជាក្រុមការធ្វើការងារជាក្រុមគឺជាកិច្ចការងារសំខាន់ចាំបាច់សម្រាប់ការអភិវឌ្ឍប្រសិទ្ធភាពការងាររបស់យើងជាពិសេសគឺនៅក្នុងសម័យបច្ចុប្បន្នសតវត្សទី21ហ្នឹងយើងមានវិស័យជាច្រើនមានផ្នែកជាច្រើនដែលយើងត្រូវសហការមកត្រូវជជែកពិភាក្សាដើម្បីផ្លាស់ប្ដូរគំនិតគ្នាទៅវិញទៅមកការដែលទទួលបានគំនិតថ្មីគឺជាការងារដែលសំខាន់បំផុតមុននឹងយើងចាប់ផ្ដើមធ្វើសកម្មភាពអ្នកវិទ្យាសាស្ត្រម្នាក់គាត់ឈ្មោះ Pauline ដែលជាអ្នកផលិតថ្នាំវីតាមីន C ជនជាតិបារាំងគាត់ថាវិធីសាស្ត្រដែលល្អបំផុតក្នុងការបង្កើតគំនិតល្អមួយគឺអ្នកទាំងអស់គ្នាត្រូវបង្កើតគំនិតឲ្យបានច្រើនសិនអញ្ចឹងបើសិនជាចង់បានគំនិតល្អមួយអ្នកទាំងអស់គ្នាទៅសេគំនិតឲ្យបានច្រើនសិនអញ្ចឹងមនុស្សម្នាក់គំនិតមួយមនុស្សម្នាក់គំនិតមួយមនុស្សម្នាក់គំនិតពីរអញ្ចឹងបើសិនជានៅក្នុងឃុំរបស់យើងមានមនុស្ស30-40នាក់ដែលជាក្បាលម៉ាស៊ីនដឹកនាំនឹងនាំគ្នាផ្ដល់យោបល់តែម្នាក់មួយគំនិតម្នាក់មួយគំនិតតែយើងបានគំនិតច្រើនប៉ុណ្ណាគំនិតទាំងអស់នោះគឺយើងត្រូវសំយោគឲ្យទៅជាគំនិតល្អមួយហើយយើងចាប់ផ្ដើមធ្វើការងារចេញពីគំនិតល្អមួយហ្នឹងបំលែងឲ្យទៅជាសកម្មភាពពីព្រោះសមិទ្ធផលដែលទទួលបានជោគជ័យនឹងមិនអាចកើតឡើងទៅបានទេបើសិនជាគំនិតដែលល្អវានៅតែវិលវល់នៅក្នុងខួរក្បាលរបស់យើងយើងត្រូវតែបំលែងគំនិតទាំងអស់ហ្នឹងឲ្យចេញទៅជាសកម្មភាពហើយនាំគ្នាធ្វើប្រកបទៅដោយការទទួលខុសត្រូវហើយតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលយើងអំពីការចូលរួមហើយនឹងសមត្ថភាពនៃការតាក់ទាញការចូលរួមរបស់មហាជនរបស់មន្ត្រីរាជការគ្រប់វិស័យទាំងអស់នៅឯមូលដ្ឋានរបស់យើងតើយើងបានតាក់ទាញការចូលរួមរបស់ពួកគាត់បានគ្រប់គ្រាន់ហើយឬនៅមានបងប្អូនមេឃុំខ្លះគាត់នៅតែរអ៊ូរទាំនៅឡើយទេនៅពេលដែលដំណើរការប្រមូលគណិតប្រមូលតម្រូវការពីប្រជាពលរដ្ឋក្នុងដំណើរការនៃការរៀបចំកម្មវិធីវិនិយោគ3ឆ្នាំរំកិលម្ដងហៅប្រជាពលរដ្ឋអញ្ជើញគាត់មកចូលរួមប្រជុំដើម្បីឲ្យគាត់ផ្ដល់មតិយោបល់គាត់អត់បានមកចូលរួមទេនេះហើយគឺជាបញ្ហាប្រឈមរបស់យើងកន្លែងខ្លះក៏អាចធ្វើបានទៅកន្លែងខ្លះក៏មិនទាន់ធ្វើបានកន្លែងដែលធ្វើបានគឺជាកន្លែងដែលល្អប្រសើរគឺមានន័យថាការអភិវឌ្ឍគម្រោងហេដ្ឋារចនាសម្ព័ន្ធឬមួយក៏ការងារផ្សេងៗវាអាចឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋចុះកន្លែងខ្លះដែលអត់មានប្រជាពលរដ្ឋចូលរួមខ្ញុំជាក់ស្ដែងគម្រោងអភិវឌ្ឍកសិកម្មខ្នាតតូចតំបន់បឹងទន្លេសាបជំហាន2ចុះទៅគម្រោងថាជួបជាមួយនឹងប្រជាពលរដ្ឋដែលនៅក្នុងគម្រោងហ្នឹងថា30នាក់40នាក់ចុះទៅបាន14នាក់ជួបគាត់បាន14នាក់សួរទៅថាអ្នកណាលវលនេះអ្នកណាលវលនេះធ្វើនេះធ្វើនោះឥឡូវបងប្អូនដាក់ជាសញ្ញាសួរមើលតើហេតុអីបានជាមានបញ្ហាអញ្ចឹងកើតឡើងឥឡូវខ្ញុំឲ្យជាគំនិតតែមួយវិញ
រវាងដែលយើងចុះទៅជួបជាមួយនឹងប្រជាពលរដ្ឋថាគាត់មិនសូវចូលរួមឥឡូវនាំគ្នាដាក់ប៉ាហ៊ីនៅទៅនឹងវិញយ៉ាងម៉េចទៅវិញខ្ញុំចេះតែអង្គុយគិតលេងលេងថាអាក្បួនប៉ាហ៊ីនឬកុំតាន់អាចចោលស្វ័យត្បិតតែបាត់ប៉ាហ៊ីប៉ុន្តែកុំតាន់អាចចោលវាអញ្ចឹងយើងត្រូវតែស្វែងរកវិធីសាស្ត្របាទស្វែងរកវិធីសាស្ត្រស្វែងរកគំនិតថ្មីថ្មីដែលខ្ញុំលើកឡើងខាងដើមថាដើម្បីបង្កើតគំនិតល្អមួយត្រូវបង្កើតគំនិតឲ្យបានច្រើនសិនមកបាទហើយក៏មោទនភាពថាខ្ញុំជាអ្នកដឹកនាំនៅកន្លែងហ្នឹងខ្ញុំជាមនុស្សដែលមានគំនិតល្អជាងគេមិនទេមិនអាចទៅរួចទេបាទបើអញ្ចឹងមិនមែនគ្រប់ប្រទេសទាំងអស់គេមានគណៈរដ្ឋមន្ត្រីទេអាម៉េចគេហៅថាគណៈសម្ដេចតេជោហ៊ុនសែនយើងគាត់មានគណៈរដ្ឋមន្ត្រីដែលជាប្រភពប្រមូលផ្ដុំនៃចំណេះដឹងបញ្ញាបាទអញ្ចឹងហើយបានជាគោលនយោបាយយើងចេះតែមានថ្មីថ្មីរហូតបាទហើយយើងអនុវត្តបាទនៅឯមូលដ្ឋានអញ្ចឹងខ្ញុំចង់និយាយថាម៉េចដែរអស់លោកលោកស្រីដែលជាមេឃុំតើនៅពេលដែលយើងធ្វើការងារអ្វីមួយដែលសំខាន់សម្រាប់អាយុជីវិតនៃការអភិវឌ្ឍមូលដ្ឋានរបស់យើងតើយើងមានដែលអញ្ជើញគ្រូគ្រូទាំងអស់នៅឯសាលារៀនដើម្បីមកជជែកគ្នាទេពីព្រោះគ្រូគឺជាបញ្ញវន្តជាអ្នកចេះដឹងជាអ្នកបណ្ដុះបណ្ដាលធនធានមនុស្សចំនួនក្រោយឥឡូវអ្នកណាមិនទទួលស្គាល់ថាសាលាគឺជាទីកន្លែងដំបូងគេបំផុតដែលត្រូវកំណត់ជោគវាសនារបស់ប្រទេសជាតិតើគ្រូបរៀនសិស្សឲ្យខុសខុសបាទតើបរៀនយ៉ាងម៉េចគឺអញ្ចឹងហើយតើយើងមានដែលជជែកពិភាក្សាជាមួយនឹងសិស្សនៅសាលារៀនក្នុងឃុំយើងអត់សុំកុំមើលស្រាលគំនិតរបស់ក្មេងឥឡូវខ្ញុំឧទាហរណ៍មួយតើហេតុអីបានជាយើងចាំបាច់នាំគ្នាដាំដើមឈើនៅក្នុងតែមួយថ្ងៃនៃទិវាដាំដើមឈើក្នុងរយៈពេល365ថ្ងៃហេតុអីបានជាយើងមិននាំគ្នាដាំរាល់ថ្ងៃដាំរាល់ខែមិនបានចាំបាច់តែដល់តលតែដល់ថ្ងៃទិវាបានយើងនាំគ្នាដាំដើមឈើយើងនាំគ្នាគិតមើលមូលហេតុអីហើយបើសិនជាយើងមានគំនិតច្នៃប្រឌិតយើងគ្រាន់តែប្រជុំជាមួយនាយកដាក់ផែនការឲ្យសិស្សនាំគ្នាដាំបាទមួយខែដាំម្នាក់ម្ដងហើយសិស្សមួយសាលា1000អ្នកមួយខែបាន1000ដើមមួយឆ្នាំបានប្រមាណហើយចុះយើងមានប្រមាណសាលានេះគឺជាគំនិតដ៏តូចតាចស្រួចស្ដាងរបស់ខ្ញុំមួយដើម្បីជួយឲ្យអស់លោកអស្រីបង្កើនការគិតបន្ថែមទៀតពីព្រោះថាកំណែតម្រង់របស់រាជរដ្ឋាភិបាលមានន័យថាមានការងារកាន់តែច្រើនដាក់មកឲ្យយើងចុះបើសិនជាគំនិតរបស់យើងនៅដដែលតើយើងអាចមានសមត្ថភាពក្នុងការគ្រប់គ្រងការធ្វើការងារដែលកើនលើសពីមុននឹងបានដែរឬអត់យើងត្រូវតែបង្កើនការគិតការគិតមិនធ្វើឲ្យយើងអស់លុយឯណាអញ្ចឹងយើងនាំគ្នាគិតទៅបាទហើយកុំស្មុគស្មាញពិបាកចិត្តតែម្នាក់ឯងការងារហ្នឹងមិនមែនការងាររបស់យើងតែម្នាក់ទេហៅគ្នាមកជួយគិតពេលខ្លះយើងចង់ដោះស្រាយជាមួយនឹងសិស្សដែលគ្រឿងញៀនឧទាហរណ៍សិស្សដែលមិនចូលសាលារៀនសិស្សបងធំបងតូចយើងមានដែរចុះទៅជួបជាមួយនឹងសិស្សសាលានៅក្នុងសាលាដែលមានបញ្ហាហ្នឹងអត់ឧទាហរណ៍ថាមើលលោកនាយករៀបចំសិស្សឲ្យខ្ញុំមកឆ្នាំដាក់ក្រុមដើមឈើក្នុងសាលាហើយយកកៅអីមកក្រៅមកខ្ញុំចង់ទៅជែកគ្នាជាមួយបងប្អូននឹងតិចជួនកាលយកបលាជួសបលាមានអីមិនល្អវិធីសាស្ត្រដោះស្រាយក្នុងការដោះស្រាយបញ្ហាវាអាចធ្វើបានវិធីចាស់ក៏ដោយវិធីថ្មីក៏ដោយអត់សំខាន់ទេ
តើវិធីណាដែលអាចដោះស្រាយបញ្ហាមានប្រសិទ្ធភាពជាងគេយកអាវិធីហ្នឹងមកដោះស្រាយណាយកវាមកសិភៅមួយដែលខ្ញុំអានគេថាគំនិតលោកខាងលិចគំនិតលោកខាងកើតគំនិតសកលគំនិតលោកខាងកើតគេថាមនុស្សចូលចិត្តរក្សាទុករបស់ចាស់អារបស់ចាស់ចាស់មិនងាយបោះចោលទេបាទខូចមិនក៏ដោយសុខចិត្តកើទុកនៅផ្ទះដល់ពេលលោកខាងលិចគេអត់ចូលចិត្តប្រើរបស់ចាស់ទេគេចូលចិត្តបង្កើតរបស់ថ្មីដើម្បីឆ្លើយតបទៅនឹងតម្រូវការថ្មីដល់ពេលគំនិតសកលគេថារបស់ចាស់ក៏ដោយរបស់ថ្មីក៏ដោយអត់សំខាន់សំខាន់ថាតើរបស់ណាដែលអាចជួយយើងដើម្បីដោះស្រាយបញ្ហាមួយនឹងបានអាចសមាអរណកម្មរបស់ទាំងពីរនឹងបញ្ចូលគ្នាដើម្បីបង្កើតទៅជារបស់ថ្មីក៏យើងអាចធ្វើទៅបានដូច្នេះយើងនាំគ្នាគិតទាំងអស់គ្នាបាទជាមួយប្រជាពលរដ្ឋយើងពេលខ្លះយើងធុញថប់តើអូបងប្អូនប្រជាពលរដ្ឋអត់សូវចូលរួមដល់ពេលអត់សូវចូលរួមខណ្ឌចប់តំណឹងມັນគួរបញ្ចប់តំណឹងទេខែមសញ្ញាសួរមួយទៀតតើខ្ញុំធ្វើម៉េចដើម្បីឲ្យប្រជាពលរដ្ឋមានការចូលរួមនៅក្នុងការងារហ្នឹងបាទនាំគ្នាឆ្លើយទៅបាទសំណួរហ្នឹងហើយកុំឆ្លើយតែម្នាក់ឯងឲ្យនាំគ្នាឆ្លើយទាំងសិស្សទាំងគ្រូទាំងក្រុមប្រឹក្សាទាំងពីណាពីណីទាំងបលិសប៉ោះទាំងអីហ្នឹងនាំគ្នាឆ្លើយទៅសុខាភិបាលឯងនាំគ្នាឆ្លើយទៅបាទនៅពេលដែលបានចម្លើយមកយកចម្លើយនោះមកផ្ដុំចូលគ្នាមកខ្ញុំសូមសំណូមពរថាធ្វើការងារកុំប្រប៉ារីករាយជាមួយនឹងការងាររបស់យើងដែលត្រូវធ្វើនឹងទៅកុំនាំគ្នាប្រប៉ាហើយកុំប្រប៉ាតែម្នាក់ឯងដូចមហូបអញ្ចឹងយើងទៅផ្ទះគេបើសិនជាហូបបាយនៅផ្ទះគេឲ្យលឺបាទចានល្មែងល្មងល្មាំងមុខអ្នកធ្វើមហូបនឹងមិនញញញញែមហូបឆ្ងាញ់ទោះបីមហូបនឹងយើងចូលចិត្តប៉ណ្ណាឃ្លានប៉ណ្ណាក៏ហូបឆ្ងាញ់ប៉ុន្តែបើសិនជាយើងឃើញអ្នកធ្វើមហូបនឹងរីករាយសម្ដីទុនខ្លួនអីចេះមួយចោះពីរអាមហូបដែលមិនចូលចិត្តមិនឆ្ងាញ់មិនក៏ឆ្ងាញ់បានការងារក៏ចឹងដែរធ្វើការងារដោយទឹកមុខរីករាយកុំនាំគ្នាប្របាក់មិនមែនរឿងយើងតែម្នាក់ទេបាទកុំនាំគ្នាប្របាក់ធ្វើចិត្តឲ្យតលាយតលាយកុំថាអូការងារយើងមកទីដល់គេវិមជ្ឈការមែនតែនទៅយើងជាអ្នកស្នើសុំមកចង់បានណាការងារអីមិនតម្លាក់មកឲ្យខំមកចំបាច់អីនៅលើនោះបាទឥឡូវមកហើយណាបាទមកហើយបាទដូចទឹកបាក់ទំនប់ចឹងប៉ុន្តែប្រយ័ត្នតែយើងទទួលរ៉ាប់រងមិនបានគោលនយោបាយវាចេះតែបាទត្រូវបានបង្កើតជាបន្តបន្ទាប់មូលហេតុអីពីព្រោះនិន្នាការប្រែប្រួលសង្គមវាប្រែប្រួលដែរកាលណាគោលនយោបាយអីតម្រូវការស្ថានភាពសង្គមប្រែប្រួលគោលនយោបាយក៏ត្រូវតែប្រែប្រួលដែរអត់អាចនៅអញ្ចឹងបានទេឃើញច្បាប់រដ្ឋធម្មនុញ្ញយើងវិសោធនកម្ម8ដងហើយដោយសារអីដោយសារតែនិន្នាការស្រុកទេសយើងវាប្រែប្រួលហើយយើងក៏ត្រូវប្រែប្រួលទៅតាមនឹងដែរណាយើងមិនត្រូវនៅដដែលទេទាំងអរិយាបទទាំងការគិតត្រូវតែនាំគ្នាផ្លាស់ប្ដូរដោយភាពវិជ្ជមានបាទហ៊ានទទួលស្គាល់ការពិតហ៊ានប្រឈមមុខជាមួយនឹងឧបសគ្គផលលំបាកការងារដែលយើងត្រូវធ្វើហ៊ានជំនះរាល់ឧបសគ្គទាំងអស់ហ្នឹងហើយនាំគ្នាធ្វើឲ្យបានជោគជ័យនាំគ្នាធ្វើកុំធ្វើតែម្នាក់ឯងនាំគ្នាធ្វើជាក្រុមអំពីអភិបាលកិច្ចបាទ
បៀបរបបនៃការដឹកនាំការគ្រប់គ្រងតើយើងត្រូវធ្វើយ៉ាងដូចម្តេចខ្លះដើម្បីឲ្យកាន់តែមានប្រសិទ្ធភាពឥឡូវឧទាហរណ៍អូឃុំខ្លះស្អីគោលនយោបាយប្រឡងប៉ុណ្ណឹងឃុំសង្កាត់បម្រើសេវាល្អដែលបង្ហោះសកម្មភាពរបស់ខ្លួនតាម Facebook អឃុំនេះបានលេខ1ឃុំនោះបានលេខ2ឃុំនេះបានលេខប្រមាណអញ្ចឹងទៅអូល្អបាទនេះហើយគឺគេហៅថាអភិបាលកិច្ចរបៀបនៃការដឹកនាំការគ្រប់គ្រងហើយនិងការធ្វើការងារសុំនាំគ្នាបន្តទៀតគោលនយោបាយហ្នឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពតើយើងត្រូវធ្វើដូចម្តេចខ្លះមានអស់ហើយខ្ញុំមិននិយាយច្រើនទេនាំគ្នាធ្វើបាទប៉ុន្តែគោរពទៅតាមគោលការណ៍ឥឡូវនេះគោលនយោបាយភូមិឃុំមានសុវត្ថិភាពថែមមួយចំណុចទៀតហើយគឺការទប់ស្កាត់ការរីករាលដាលការឆ្លងមេរោគអេដស៍និងជំងឺអេដស៍នៅចំណុចទី8នៃគោលនយោបាយភូមិឃុំមានសុវត្ថិភាពដូច្នេះអស់លោកស្រីនៅពេលដែលត្រឡប់ទៅមូលដ្ឋានវិញសូមនាំគ្នាផ្សព្វផ្សាយបាទនាំគ្នាផ្សព្វផ្សាយឲ្យបានកាន់តែទូលំទូលាយថែមទៀតអំពីបច្ចេកវិទ្យាតើអស់លោកស្រីណាខ្លះដែលមានទូរស័ព្ទវៃឆ្លាតឬមួយក៏ smartphone នៅក្នុងដៃខ្លះសូមលើកដៃ smartphone ដែលអាចថតរូបបានអូអបអសាទរចឹងអបអសាទរមានន័យថាយើងកំពុងតែរស់នៅក្នុងសតវត្សទី21ពិតប្រាកដហើយសតវត្សទី21នេះគឺនិយាយអំពីបច្ចេកវិទ្យាបងប្អូនមានដែរឆ្ងល់ទេគេថាសម័យហ្នឹងគឺសម័យឧស្សាហកម្ម 4.0 ស្អីគេអា 4.0 ហ្នឹងមានដែរឆ្ងល់ទេវាមានអា 1.0 2.0 3.0 ហើយនិង 4.0 បាទគ្មានពេលបញ្យលច្រើនប៉ុន្តែខ្ញុំចង់ប្រាប់ថាឧស្សាហកម្ម 4.0 គឺសំដៅទៅលើឧស្សាហកម្មបច្ចេកវិទ្យាដែលឥតប្រើខ្សែមិនបាច់ប្រើខ្សែទេតិចទៀតគេបរៀនឲ្យថាប្លែតណាអ្នកណាចង់អីទៅតាណានៅហាងណាច្រៀងការ៉ាអូខេអីទៅឲ្យតែបើគេដឹងទាំងអស់បាទនៅតាណានៅតាំងថាឃើញកំពុងតែធ្វើអីទៀតឲ្យតែយើងបើកាមេរ៉ាមកឃើញឥឡូវហ្នឹងបាទហើយមានរួចស្រេចហើយ Facebook Telegram WhatsApp ហ្នឹងឃើញមានខ្សែមកពីណាបើកាលពីមុនចង់ស្អីពីផ្ទះមួយទៅផ្ទះមួយមិនចងអាខ្សែខ្សែលីឡុងហើយដាក់កំប៉ុងបាទអូលោមលោមពីគ្នាទៅវិញទៅមកនោះអានោះមានខ្សែបាទអានោះមានខ្សែឥឡូវនេះលែងមានខ្សែហើយណានេះសំបីតកាមេរ៉ាដែលអស់លោកឃើញប្រឆោហ្នឹងណាចង់យករូបពីកាមេរ៉ាយកមកទូរស័ព្ទគេមិនដាក់ខ្សែទៀតទេគេមានអាកន្លែងគេចុចគ្រាន់តែចុចទៅដោនឡូតចុះដោនឡូតឡើងអាពីអារូបថតពីកាមេរ៉ានឹងវារត់មកចូលទូរស័ព្ទដោយខ្លួនវាហើយនឹងគឺជាឧទាហរណ៍តែមួយក្នុងចំណោមបច្ចេកវិទ្យារាប់មិនអស់នៅក្នុងពិភពលោកនេះឥឡូវយើងគិតមើលកាលពីសង្គ្រាមត្រជាក់គឺជាសង្គ្រាមមនោគមវិជ្ជានយោបាយទសវត្ស60 70 80 90និយាយពីកងទ័ពដល់តែពេលឥឡូវយ៉ាងម៉េចដែរអាមេរិកកំពុងតែលើកកម្រងថវិកាបង្កើតកងទ័ពមួយប្រភេទទៀតដែលពិភពលោកអត់មានគឺកងទ័ពអវកាសមិនមែនកងទ័ពអាកាសទេណាមិនមែនកងទ័ពអាជីសយន្តហោះអាមេរិកតម្លាក់ខោបែកហ្នឹងទេគឺកងទ័ពអវកាស
នោះវានៅឯលើឯនោះនៅឯលើនោះបាទពិភពលោកប្រែប្រួលអញ្ចឹងអញ្ចឹងយើងត្រូវតែតាមដានសភាពការខាងក្នុងហើយនិងខាងក្រៅឲ្យបានដិតល្អអញ្ចឹងតើយើងត្រូវធ្វើត្រៀមខ្លួនយ៉ាងម៉េចខ្លះដើម្បីទទួលយកនៅគោលនយោបាយកំណែតម្រង់នឹងខ្ញុំផ្ដល់ជូនជាគំនិតតែមួយទេជូនដល់អស់លោកស្រីតែមួយទេអស់លោកស្រីទាំងអស់ចាប់ពីពេលនេះតទៅត្រូវបង្កើនអំណាចរបស់ខ្លួននៅឯមូលដ្ឋានឲ្យបានកាន់តែខ្លាំងជាងមុនដើម្បីឲ្យយើងកាន់តែមានទំនុកចិត្តខ្លាំងជាងមុនក្នុងការអនុវត្តការងារនៅឯមូលដ្ឋានបម្រើប្រជាពលរដ្ឋយើងឲ្យកាន់តែមានប្រសិទ្ធភាពតម្លាភាពគណនេយ្យភាពឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋបង្កើនអំណាចហើយធ្វើម៉េចទៅដើម្បីបង្កើនអំណាចការបង្កើនអំណាចទី1អ្នកទាំងអស់គ្នាត្រូវតែកើតចេញអំពីការយល់ឲ្យបានច្បាស់អំពីគោលនយោបាយដែលយើងត្រូវអនុវត្តហើយទី2ខ្លួនឯងគឺជាអ្នកបង្កើតអំណាចដោយខ្លួនឯងតើយើងត្រូវបង្កើតអំណាចដោយខ្លួនឯងដោយរបៀបណាការបង្កើតអំណាចដោយខ្លួនឯងងាយស្រួលទេនៅពេលដែលអស់លោកលោកស្រីអាចធ្វើអ្វីអ្វីបានដែលមនុស្សដទៃគេត្អូញត្អែថាលំបាកណាស់គេត្អូញត្អែថាធ្វើមិនកើតទេនៅពេលដែលអស់លោកស្រីអាចធ្វើការងារនឹងបានដោយជោគជ័យនោះហើយគឺជាអំណាចរបស់បងប្អូនអំណាចនៅក្នុងដៃរបស់យើងអំណាចកើតចេញពីការគិតរបស់យើងនៅពេលដែលយើងបង្កើតនូវមោទនភាពមួយនេះបានហើយគ្រប់គ្នាគេនឹងមករយើងហើយនោះហើយគឺជាអំណាចបងប្អូនមានសម័យឃើញមានដែរគាត់សម្គាល់នៅពេលដែលប្រជាពលរដ្ឋនៅមូលដ្ឋានមួយចំនួននៅពេលដែលគាត់មានបញ្ហាគាត់អត់ទៅរកមេឃុំទេគាត់ទៅរកអ្នកដតីនោះគឺជាសញ្ញាប្រាប់ថាយើងមិនទាន់មានអំណាចគ្រប់គ្រាន់នៅឡើយទេហើយយើងត្រូវតែធ្វើអ្វីអ្វីបន្ថែមទៀតគ្រាន់តែសញ្ញាប៉ុណ្ណឹងគឺយើងដឹងគាត់ទៅរកមេប៉ុសជួនកាលគាត់ទៅរកនាយកសាលាឯនោះវិញទៅជួនកាលគាត់ទៅរកនៅនេះនៅនោះបង្កើនអំណាចដោយខ្លួនឯងគឺខ្លួនឯងនឹងហើយដែលយល់ច្បាស់ជាងខ្ញុំថាតើខ្លួនឯងត្រូវគិតដោយម្ដេចត្រូវធ្វើដោយម្ដេចដើម្បីបង្កើនអំណាចឲ្យខ្លួនឯងឥឡូវនេះការកែតម្រង់ក៏កាន់តែកើតមានច្រើនឡើងច្រើនឡើងឥឡូវថ្ងៃនេះឃុំបាទវិមជ្ឈការឲ្យឃុំដើម្បីធ្វើការងារផ្ដល់ប្រាក់ជូនស្ត្រីមានផ្ទៃពោះបាទតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងគណៈពេលហ្នឹងស្រុកកំពង់តែកំណែតម្រង់មកកំភ្លុះជាឹសដែរនោះបាទគឺការិយាល័យនៅឯក្រុងស្រុកទាំងអស់ត្រូវរួមបញ្ចូលគ្នារចនាសម្ព័ន្ធទាំងអស់ត្រូវសមារណកម្មបញ្ចូលគ្នាឲ្យចេញទៅជារចនាសម្ព័ន្ធថ្មីមួយទៀតយើងទាំងអស់គ្នាបានដឹងហើយចាប់ផ្ដើមអនុវត្តពីឆ្នាំខែមករាឆ្នាំ2020ហ្នឹងទៅហើយអញ្ចឹងឃើញការប្រែប្រួលយើងមិននៅដដែលទេមិនដូចពួកអកតេមួយចំនួនថាយើងមិនផ្លាស់ប្ដូរអ្វីសោះនោះទេពួកអកតេហ្នឹងបើតាមស្ដាប់សម្ដីគាត់ទៅគាត់មិនមែនចង់ផ្លាស់ប្ដូរត្រឹមតែគោលនយោបាយគាត់ចង់ផ្លាស់ប្ដូររបបមកឲ្យតែគាត់ឡើងគាត់ថាគាត់
នឹងដូរអាចាស់នឹងចេញអស់បាទហើយគាត់ដាក់ថ្មីយើងមើលដូរពីសង្គមរាជនិយមមកសាធារណរដ្ឋខ្មែរដូរពីសាធារណរដ្ឋខ្មែរមកកម្ពុជាប្រជាធិបតេយ្យមិនមែនដូរគោលនយោបាយគឺដូររបបទាំងស្រុងអាដូររបបនឹងហើយដែលធ្វើឲ្យយើងគ្រោះថ្នាក់រហូតមកដល់ថ្ងៃនេះអញ្ចឹងហើយមានបងប្អូនខ្លះគេថាអូមិនបានប្រទេសខ្មែរអភិវឌ្ឍយឺតម៉េះហើយជប៉ុនចាញ់សង្គ្រាមលោកលើកទី2ភ្លាមគាត់ណា20ឆ្នាំ30ឆ្នាំគេខ្លាចជាមហាអំណាចពិភពលោកបាត់ហើយហើយយើងស្អែកខាងស្អែក41ឆ្នាំបាទតាំងពី7មករាមកមិនក៏យឺតម្លេះនៅជប៉ុនណាចាញ់សង្គ្រាមលោកលើកទី2ក៏ប៉ុន្តែគេខ្ទេចខ្ទីតែផ្លូវតែថ្នល់ស្ពានមួយចំនួនទេធនធានមនុស្សនៅទាំងអស់ចុះកម្ពុជាយើងបងប្អូនស្មាតុះសល់ពីការស្លាប់តើសល់ពីការកាប់សម្លាប់តើអង្ការនោះយើងមិនថាអ្នកចេះច្រើនបង្រៀនអ្នកចេះតិចអ្នកចេះតិចបង្រៀនអ្នកមិនចេះបាទអញ្ចឹងសម្លាប់កាប់សម្លាប់ធនធានមនុស្សចេះដឹងស្ទើរតែអស់ហើយយើងទៅបានអីការអភិវឌ្ឍប្រទេសមួយមួយវាត្រូវការធនធានមនុស្សត្រូវការខួរក្បាលណាអត់សំខាន់ថាណែមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាទេបើគ្មានគំនិតគ្មានបញ្ញាគ្មានការអប់រំទ្រព្យសម្បត្តិគង់តែលាយប៉ុន្តែក្រយ៉ាងណាក៏ដោយឲ្យតែយើងរៀនបានចេះដឹងរៀនបានប្រកែកិត្តគូធ្វើផែនការវែងឆ្ងាយគង់តែមានតែអាទ្រព្យសម្បត្តិប៉ុណ្ណាគេអាចរកបានធនធានមនុស្សគឺសំខាន់ចឹងហើយដល់ពេលយើងចឹងតែដាបទៅដួសចុះឡើងចុះឡើងតម្មតបានមកអង្គុយជួបគ្នាញឹមដាក់គ្នាស្ញែងស្ញាញ់ថ្ងៃហ្នឹងប្រឹងប្រែងប៉ុណ្ណាបាទចឹងខិតខំប្រឹងប្រែងហើយពាក់ព័ន្ធទៅនឹងបញ្ហាប្រឈមដែលកំពុងកើតមាននៅក្នុងមូលដ្ឋានឥឡូវនេះគោលនយោបាយនេះត្រូវតែគិតអំពីបញ្ហាប្រឈមដែរឯណាបានសមធម៌ឯណាបានក្រីក្របាទហើយចាំមើលដល់តែពេលក្រមែនតែនប៉ិនវាអត់មានអាបានទាំងពីរហ្នឹងចាំមើលលោកមេឃុំដោះស្រាយយ៉ាងម៉េចទៀតគិតត្រៀមទុកឲ្យហើយជោគជ័យគឺអាស្រ័យទៅលើសមត្ថភាពនៃការមើលឃើញពីអនាគតវែងឆ្ងាយបើសិនជាយើងមើលឃើញអនាគតមិនច្បាស់លាស់ទេយើងអត់អាចជោគជ័យទេសំណួរសួរថាតើថ្ងៃស្អែករបស់អស់លោកស្រីល្អឯមិនល្អស្អែកហ្នឹងស្អែកថ្ងៃទី31ហ្នឹងល្អឯមិនល្អដើម្បីឲ្យថ្ងៃទី31ល្អវាតលតែអស់លោកស្រីគិតថាគិតឲ្យហើយមើលឲ្យឃើញថ្ងៃ31ហ្នឹងឲ្យហើយថាយ៉ាងម៉េចដើម្បីមើលឃើញយ៉ាងម៉េចគ្មានអីក្រៅតែពីធ្វើការងារថ្ងៃហ្នឹងឲ្យល្អឲ្យអស់ធ្វើឲ្យចប់កុំចាំស្អែកណាធ្វើអស់ទៅល្អហ្នឹងអញ្ចឹងអញ្ចឹងត្រូវគិតឲ្យហើយមានបន្តិចទៀតអាចមានបញ្ហាហើយប៉ុន្តែខ្ញុំជឿជាក់ថាអាស្រ័យទៅលើបទពិសោធន៍សមត្ថភាពភាពជាអ្នកដឹកនាំរបស់អលូស្រីនៅឯឃុំខ្ញុំជឿជាក់ថាយើងប្រកាសជាអាចដោះស្រាយបញ្ហាហ្នឹងបានសម្រាប់បងប្អូនប្រជាពលរដ្ឋយើងរួមគ្នាដោះស្រាយជជែកគ្នាឯកភាពគ្នាបាទមានសុខាភិបាលមានមណ្ឌលសុខភាពប៉ុស្តិ៍សុខភាពបាទមានលោកមេឃុំលោកស្រីមេឃុំនៅទីនេះក្រុមប្រឹក្សាឃុំយើងអាចធ្វើបានហើយបញ្ហាផ្សេងផ្សេងទៀតដូចជារឿងនយោបាយនៅក្នុងភូមិឃុំរបស់យើងអានេះការងារផ្សេងផ្សេងខ្ញុំលើកជាយោបល់គំនិតអំពីរឿងថ្មីថ្មីរសើបរឿងព្រំដែនឧទាហរណ៍
នៅមូលដ្ឋានបងប្អូនប្រហែលជាមានហើយក្រុមអកតេខ្លះហ្នឹងក៏ចេះតែដើរប្រផផលហើយព្រំដែនយើងវាចេះវាអញ្ចោះវាបាត់ទឹកដីវាអីចឹងតាមព័ត៌មានដែលយើងបានឃើញឥឡូវខ្ញុំមិននិយាយច្រើនប៉ុន្តែខ្ញុំចង់ឲ្យអស់លោកស្រីមានមូលដ្ឋានក្នុងការគិតហើយយកទៅបកស្រាយនៅឯឃុំរបស់យើងវិញប៉ុន្តែសូមបកស្រាយយើងមិនមែនជាអ្នកជំនាញខាងព្រំដែនដូច្នេះកុំបកស្រាយលំអិតអីខ្លាំងពេកណាប្រវត្តិសាស្ត្ររបស់យើងទឹកដីកម្ពុជាយើងកាលពី100ឆ្នាំមុន1000ឆ្នាំមុនសួរថាប្រហែលហ្នឹងហ៎ No ទឹកដីកម្ពុជាយើងធ្លាប់ធំណាស់មកមហានគរអីធំណាស់ប៉ុន្តែពីមួយចំនួនទៅមួយចំនួនពីមួយសម័យកាលទៅមួយសម័យកាលវារួញទៅរួញទៅអញ្ចឹងអញ្ចឹងសួរអ្នកណាអ្នកធ្វើឲ្យបាត់បង់ទឹកដីយើងក៏ដោយសម្ដេចតេជោក៏ដោយគាត់ជាអ្នកដឹកនាំចំនួនក្រោយគាត់មិនមែនជាអ្នកបង្កើតបញ្ហាទេគាត់គឺជាអ្នកដោះបញ្ហារួមទាំងយើងនឹងផងដូច្នេះហើយបានជាសម្ដេចតេជោលោកសម្រាប់ចិត្តបោះបកគោលព្រំដែនបាទបោះបកគោលព្រំដែនដើម្បីអីដើម្បីឲ្យកូនចៅយើងចំនួនក្រោយខំថែរក្សាប្រពន្ធនឹងទៅបាទខំថែរក្សាប៉ុណ្្នឹងទៅអញ្ចឹងយើងនេះហើយគឺជាអ្នកថែទាំនៅទឹកដីរបស់យើងប៉ុណ្ណឹងហើយគ្មានបាត់បង់ទឹកដីឯណាទេបើអ្នកណាគេចង់ដឹងច្បាស់ប្រាប់គាត់ចេះថាខ្ញុំមិនមែនអ្នកជំនាញព្រំដែនដែរទេអញ្ចឹងទៅស្ដាប់សម្ដេចតេជោមានប្រសាសន៍ទៅតាម YouTube តាមអីស្ដាប់ឡើងវិញទៅប៉ុន្តែស្ដាប់នឹងស្ដាប់ដើម្បីយល់កុំស្ដាប់ដើម្បីបាទស្ដាប់ហើយរបៀបថាធ្វើពុតជាមិនយល់អញ្ចឹងបានយើងសម្ដីបណ្ឌិតណាក៏ដោយគឺអាចមានផលប្រយោជន៍សម្រាប់អ្នកដែលចង់ស្ដាប់ទេសម្រាប់អ្នកដែលមិនចង់ស្ដាប់សម្ដីទាំងអស់ហ្នឹងដូចសម្រាមអញ្ចឹងគ្មានអ្នកណាគេចង់ស្ដាប់បាទអញ្ចឹងពាក់ព័ន្ធនឹងបញ្ហាប្រឈមផ្សេងៗនៅឯមូលដ្ឋានគឺខ្ញុំប្រប៉ុណ្្នឹងទៅចុះហើយពាក់ព័ន្ធទៅនឹងចំណុចចុងក្រោយសូមឲ្យអស់លោកស្រីនៅពេលក្រោយពីទទួលបានវគ្គបណ្ដុះបណ្ដាលហើយនឹងការទទួលបានថាប់លេតម្នាក់មួយគ្រឿងនឹងហើយសូមឲ្យអស់លោកស្រីបន្តផ្សព្វផ្សាយបន្ថែមទៀតជាពិសេសឲ្យក្រុមការងាររបស់យើងនៅក្នុងឃុំនឹងអ្នកដែលអនុវត្តសេវាហ្នឹងយល់ទាំងអស់គ្នាសិនបាទទៅវិញទៅផ្សព្វផ្សាយជូនដល់សមាជិកសមាជិកាក្រុមប្រឹក្សាឃុំរបស់យើងអ្នកពាក់ព័ន្ធនៅក្នុងឃុំក្នុងជួរថ្នាក់ដឹកនាំហ្នឹងឲ្យយល់សិនក្រោយពេលដែលគាត់យល់ហើយសូមនាំគ្នាបន្តផ្សព្វផ្សាយដល់ប្រជាពលរដ្ឋបាទដល់ប្រជាពលរដ្ឋទូទៅនៅក្នុងមូលដ្ឋានរបស់យើងបងប្អូនមើលខ្ញុំដំបូងក៏ខ្ញុំឆ្ងល់ដែរនេះយើងមើលគោលនយោបាយបើកសាច់ប្រាក់ជូនស្ត្រីមានផ្ទៃពោះកាលពីដំបូងដែលខ្ញុំអត់ទាន់ចូលជ្រៅនៅក្នុងកម្មវិធីហ្នឹងសំណួរដែលខ្ញុំឆ្ងល់តើស្ត្រីមានផ្ទៃពោះគ្រប់គ្នាទូទាំងប្រទេសទទួលបានអាហ្នឹងឬមួយក៏មិនមែនបាទយើងមើលចំណងជើងហ្នឹងអញ្ចឹងសូមជម្រាបជូនថាសម្រាប់តែស្ត្រីមានផ្ទៃពោះទាំងឡាយណាដែលមានជីវភាពខ្វះខាតទេបាទភាសាបច្ចេកទេសគេហៅក្រីក្រ1ក្រីក្រ2នោះប៉ុន្តែរាជរដ្ឋាភិបាលមិនចង់ឲ្យយើងប្រើពាក្យក្រីក្រនឹងទេបើសិនជាភាសាទន់ភ្លន់មួយទៀត
គេថាអ្នកអាចទទួលសាច់ប្រាក់នឹងបានលុះត្រាតែអ្នកមានបានក្រីក្រហើយនឹងបានសមធម៌តែប៉ុណ្ណឹងទេតិចប្រយ័ត្នដល់ពេលទៅដល់នៅចៅរបស់លោកមេឃុំនោះបាទហេយកអាហ្នឹងដែរដាក់ថាប់ឡេតទៅគេមួយបាទចោះឈ្មោះអីអត់ទេណាបើយើងថាវានៅក្នុងកម្រិតមានបានក្រីក្របានសមធម៌យកទៅបាទយកទៅអាហ្នឹងអញ្ចឹងណាអញ្ចឹងនេះជាការផ្សព្វផ្សាយដើម្បីដោះចងល់ប្រជាពលរដ្ឋប្រយ័ត្នដល់ពេលលេងពីណាក៏កើតកូនក៏មករកឃុំដែរពីណាក៏មកដែរពីណាក៏មកដែរអញ្ចឹងឃុំចាំតែឆ្លើយទៅគេវិញណាហ្នឹងអញ្ចឹងណាផ្សព្វផ្សាយឲ្យបានយល់អញ្ចឹងយល់អ្វីផ្ដើមចេញពីការយល់សិនណារឿងធ្វើស្រួលឲ្យតែយល់ខ្លាចតែមិនយល់ទេបាទមិនហ្នឹងធ្វើរបៀបម៉េចអញ្ចឹងសូមផ្សព្វផ្សាយហើយជំរុញប្រជាពលរដ្ឋដែលគាត់ស្ថិតនៅក្នុងលក្ខខណ្ឌហ្នឹងបើគាត់មិនទាន់មានបានទាំងអស់ហ្នឹងទេសូមជំរុញពួកគាត់ឲ្យមកធ្វើអាហ្នឹងទៅហើយបើសិនជាសមត្ថកិច្ចយើងមិនដល់សូមស្នើសូមហោហែតាមរយៈមន្ទីរហ្នឹងមកណាហើយឥឡូវមានថាប់ឡេតមានអីលឿនហើយកុំខ្លាចបើប្រញាប់ខលមកម៉ោងដេកក៏ខលម៉ោងណាក៏ខលបានដែរដើម្បីការងារប្រជាពលរដ្ឋប៉ិនគាត់ថាខលខុសពីម៉ោងគេដេកសម្រាប់អីក៏វាល្អដែរបាទពួកធ្វើការមិនម៉ាស៊ីនទេណាបាទមែនម៉ាស៊ីនណាល្វីរហូតម៉ាស៊ីនក៏ចេះខូចដែរហើយតែមុំយើងឬខួរក្បាលខ្ញុំអីខូចដុំដុំហើយដាប់ដាល់ដាក់ត្នេះទៅរហូតត្នោះដាក់ត្នោះទៅរហូតត្នេះហ្នឹងរាល់ថ្ងៃអញ្ចឹងហើយបាទអញ្ចឹងសរុបមកវិញខ្ញុំស្នើសុំឲ្យអស់លោកស្រីបើកទលាយក្នុងការទទួលយកគំនិតក្នុងគោលបំណងដោះស្រាយនៅបញ្ហាជំនះនៅរាល់ឧបសគ្ទាំងអស់ដែលនៅចំពោះមុខយើងហើយនាំគ្នាគិតអំពីបច្ចុប្បន្នហើយនិងអនាគតដោយផ្អែកទៅលើបទពិសោធន៍កាលពីអតីតកាលយើងរួមគ្នាខ្ញុំសរុបយ៉ាងខ្លីមកវិញថាគោលនយោបាយល្អហើយនៅឡើយតែថាតើយើងត្រូវបំលែងគោលនយោបាយដែលល្អនោះឲ្យទៅជាសកម្មភាពដែលល្អយ៉ាងដូចម្តេចសូមនាំគ្នាគិតហើយនាំគ្នាធ្វើប្រកបទៅដោយការទទួលខុសត្រូវផ្អែកទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាយើងជាចុងបញ្ចប់ខ្ញុំសូមអរគុណចំពោះវត្តមានរបស់អស់លោកស្រីជាប្រធានអនុប្រធានមន្ទីរអង្គភាពពាក់ព័ន្ធអស់លោកស្រីដែលជាមេឃុំចៅសង្កាត់អ្នកទទួលបន្ទុកកម្មវិធីឃុំសង្កាត់មន្ត្រីមូលដ្ឋានសុខាភិបាលសាធារណៈព្រមទាំងអស់លោកស្រីដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះសូមជូនពរឲ្យមានសុខភាពល្អហើយជោគជ័យសម្រាប់ការងាររបស់យើងបន្តទៅថ្ងៃមុខទៀតដើម្បីកូនចៅយើងជំនាន់ក្រោយហើយនិងអនាគតរបស់ប្រទេសកម្ពុជាយើងកាន់តែល្អប្រសើរខ្ញុំសូមបញ្ចប់នៅត្រឹមនេះហើយសូមអរគុណសូមជូនពរចា៎ខ្ញុំសូមគោរព